សូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់វីដេអូបង្ហាញពីវិញ្ញាសាប្រឡងគ្រូគ្រប់កម្រិតមានទាំងពីមកីបឋមមនុស្សនិងវិទ្យាល័យផងដែរចឹងមានគ្រប់ឯកសារគ្រប់វិញ្ញាសាទាំងអស់មិនថាតើវិញ្ញាសាអ្វីទេខ្ញុំនឹងធ្វើជូនជារៀងរាល់ថ្ងៃគ្រប់វិញ្ញាសាទាំងអស់ហើយវិញ្ញាសានៅក្នុងដកស្រង់ហ្នឹងគឺសុទ្ធតែចេញញឹកញាប់ហើយចេញថ្មីថ្មីប៉ុន្តែវីដេអូមួយនេះខ្ញុំលើកមកបកស្រាយដោយសារឃើញមានលោកគ្រូអ្នកគ្រូមួយចំនួនគាត់ចង់ដឹងថាតើឯកសារសំខាន់សំខាន់សម្រាប់សុំផ្លាស់ប្ដូរទីកន្លែងការងារមានអ្វីខ្លះអញ្ចឹងវីដេអូមុនខ្ញុំបង្ហាញពីឯកសារសំខាន់សំខាន់សម្រាប់សុំផ្លាស់ប្ដូរទីកន្លែងបម្រើការងារតាមសហព័ន្ធប៉ុន្តែសម្រាប់វីដេអូមួយនេះខ្ញុំមិនធ្វើតាមសហព័ន្ធទេគឺមានន័យថាសម្រាប់លោកគ្រូអ្នកគ្រូដែលនៅ single អញ្ចឹងនៅ single ហ្នឹងមានន័យថាមិនអាចដូរតាមសហព័ន្ធបានទេតែបើសិនជាលោកគ្រូអ្នកគ្រូចង់ដូរតាមសហព័ន្ធចង់ដូរបានលឿនសូមអញ្ជើញរកដៃគូម្នាក់នេះឲ្យបានឆាប់ឆាប់អញ្ចឹងទៅអាចដូរតាមសហព័ន្ធបានហើយអញ្ចឹងវីដេអូមួយនេះសម្រាប់តែលោកគ្រូអ្នកគ្រូណាដែលនៅ single ទេអញ្ចឹងតើលោកគ្រូអ្នកគ្រូនៅ single ហើយចង់ផ្លាស់ប្ដូរទីកន្លែងបម្រើការងារថាតើឯកសារសម្រាប់ផ្លាស់ប្ដូរមានអីខ្លះឥឡូវនេះខ្ញុំនឹងបង្ហាញជូនលោកគ្រូម្ដងមួយម្ដងមួយដើម្បីឲ្យលោកគ្រូអ្នកគ្រូអស់ចំណងតោះសូមអញ្ជើញទៅមើលទាំងអស់គ្នាថាឯកសារនោះមានអីខ្លះទី1ពាក្យសូមផ្លាស់ប្ដូរទីកន្លែងបម្រើការងារមានបាត់តែងអញ្ចឹងដូចនឹងវីដេអូមុនដែរប៉ុន្តែនេះសម្រាប់តាលោកគ្រូអ្នកគ្រូនៅស៊ីងកលអញ្ចឹងពាក្យសូមផ្លាស់ប្ដូរទីកន្លែងការងារបិទមានបិទតែអញ្ចឹងចំនួនពីរច្បាប់អូខេអញ្ចឹងលោកគ្រូអ្នកគ្រូសរសេរដោយដៃសរសេរដោយដៃហើយយកទៅកូពីកំតាន់អានសញ្ញាសញ្ញាកូពីហើយចាំសញ្ញាចាំបិទរូបថតងាយស្រួលទី2ជីវប្រវត្តិសង្ខេបអញ្ចឹងជីវប្រវត្តិសង្ខេបរបស់លោកគ្រូអ្នកគ្រូនៅស៊ីងកលមានចំនួនពីរច្បាប់ដូចគ្នាចំណែកអាទី3គឺនិយាយអំពីប្រកាសតែងតាំងបម្រុងឬលិខិតឧទ្ទេសនាចូលបម្រើការងារនោះអញ្ចឹងយើងមានតែងតាំងបម្រុងនិងតែងតាំងសុខអញ្ចឹងតែងតាំងសុខនោះមានន័យថាយើងចូលបម្រើការងារបានមួយឆ្នាំទៅតាមក្រសួងចេញឲ្យយើងអញ្ចឹងត្រូវការចំនួនពីរច្បាប់ផងដែរទី4ប្រកាសអនុក្រឹត្យឬទ្រព្យតាំងសុខក្នុងក្របខ័ណ្ឌអញ្ចឹងក្របខ័ណ្ឌមន្ត្រីរាជការសម្រាប់គ្រូបង្រៀនគឺចុះអនុក្រឹត្យរាជក្រឹត្យណាសតើដោយប្រារាជក្រឹត្យជំនុំដឹងថាប្រារាជក្រឹត្យរៀងតែជាមួយបុគ្គលរូបណាអញ្ចឹងតើសម្រាប់នរណានរណាអញ្ចឹងយើងដឹងគ្នាចិត្តហើយអូខេអញ្ចឹងមានចំនួន2ច្បាប់មួយទៀតស្លឹកប័ណ្ណព័ត៌មានបុគ្គលិកអប់រំអញ្ចឹងស្លឹកប័ណ្ណព័ត៌មានបុគ្គលិកអប់រំនេះគឺខ្ញុំបានបញ្ជាក់ថាកាលពីលោកគ្រូអ្នកគ្រូចូលបម្រើការងារតវងខាងមន្ទីរឲ្យធ្វើយ៉ាងតិចចំនួន5ច្បាប់ទុកនៅខ្លួនឯងមួយច្បាប់ដាក់នៅសាលាមួយច្បាប់នៅកន្លែងមួយច្បាប់ហើយនឹងនៅមន្ទីរមួយច្បាប់អញ្ចឹងខ្លួនឯងអាចទុកពីច្បាប់អញ្ចឹងអាចបើសិនជាខ្វះអាចទៅដកនៅសាលាដកនៅកន្លែងបានអញ្ចឹងមានពីច្បាប់ចុងក្រោយលិខិតធានាអះអាងរបស់ប្រធានអង្គភាពអញ្ចឹងលិខិតធានាអះអាងរបស់ប្រធានអង្គភាពគឺត្រូវឲ្យមានជួបសាលាគាត់ជាអ្នកធ្វើអញ្ចឹងយើងគ្រាន់តែសរសេរឲ្យគាត់ហើយគាត់បកប្រែមកលិខិតធានារបស់ប្រធានអង្គភាពមានន័យថាគាត់បានបញ្ជាក់ថាយើងផ្លាស់ប្ដូរចេញពីសាលាអង្គភាពរបស់យើងពុំមានផលប៉ះពាល់
ដល់មកបង្រៀនឡើយអញ្ចឹងលិខិតធានាអះអាងរបស់ប្រធានអង្គភាពនេះគឺចេញនៅនាយកសាលាបាទអញ្ចឹងវីដេអូពាក្យសុំផ្លាស់ប្ដូរឯកសារសុំផ្លាស់ប្ដូរសំខាន់សំខាន់សម្រាប់ផ្លាស់ប្ដូរទីកន្លែងការងាររបស់លោកអ្នកគ្រូដែលនៅស៊ីនកោនេះមានតែប៉ុណ្្នឹងទេបាទសូមអរគុណហើយជាចុងក្រោយជូនជួយទៅ Subscribe ម្នាក់មួយផងឬទៅជាម្នាក់មួយផងដើម្បីទទួលបានវីដេអូឬព័ត៌មានថ្មីៗជាច្រើនទៀតបាទសូមអរគុណសូមជម្រាបលា